至れり尽くせり、至れり尽くせり、至れり尽くせり。みなさん、こんにちは。そして、ここに、たかにぽにんとそくさんぴ、かんよく、だみねた、そのぬんはさ、まんたんてたかに。みなさん、ちょちょびどにすんぷりちょい、like、にん、subscribe、ちょいまいんぽん。では、さっそくやっていきましょう。ごめんかぴよんちゃんのかに。感情くってもいわゆんたいにく板挟みになる板挟みになる板挟みになるあらゆんともびに読むないとあくにぴた板挟みになるみねいたたれくのスタンピープだいびばちるるるごたれくのスタンピープだいびばすむらっちゃっとぅわいもいអញ្ចឹងសំណួរភាសាមួយនេះគឺយើងប្រើនៅពេលដែលយើងពិបាកសម្រេចចិត្តធ្វើរឿងអីគេមួយមានន័យថារឿងហ្នឹងគឺល្អទាំងសងខាងអញ្ចឹងយើងពិបាករើសតើយើងគួរតែរើសមួយណាមានរបស់ពីរឬថាមានរឿងពីរឬក៏មានរបស់ពីរតែយើងមិនដឹងថាតើយើងគួរតែរើសយក A ឬក៏រើសយក B ពេលហ្នឹងគឺយើងប្រើពាក្យ Itabasa mini naru ឥឡូវយើងទៅមើលនិយមន័យជាភាសាជប៉ុនទាំងអស់គ្នា Imi មានន័យថានិយមន័យ Tagai ni iken ya tachibana no chigau 2人の間に立ってどうしたらよいか迷い悩む互いに意見や立場の違う二人の間に立ってどうしたらよいか迷い悩む互いに意見や立場の違う二人の間に立ってどうしたらよいか迷い悩むមានន័យថាឈរនៅកណ្ដាលរវាងមនុស្សពីរនាក់ដែលមានគំនិតនិងគោលជំហរខុសគ្នាទៅវិញទៅមកហើយច្របូកច្របល់មិនដឹងធ្វើយ៉ាងណាល្អចឹងពីថាថាថ្ងៃនេះមានន័យថាទៅវិញទៅមក Iken មានន័យថាគំនិតយ៉ាមានន័យថានឹង Tachiba Tachiba យើងអាចបកថាគោលជំហរឬក៏តំណែង Chigau Chigau មានន័យថាខុសគ្នា Futari មានន័យថាពីរនាក់No aida aida មានន័យថាចន្លោះឬក៏នៅកណ្ដាលអញ្ចឹង ftari no aida មានន័យថានៅកណ្ដាលឬក៏នៅចន្លោះមនុស្សពីរនាក់ ni tatte អញ្ចឹង tatte កាលនេះយើងបំបីទីទម្រង់ te រួចហើយកិរិយាសព្ទដើមគឺ tatsu មានន័យថាឈរអញ្ចឹងកាលនេះ ftari no aida ni tatsu មានន័យថាឈរនៅចំកណ្ដាលរវាងមនុស្សពីរនាក់នេះមានន័យថាមានរបស់ពីរសងខាងហើយយើងឈរនៅកណ្ដាលណា doshitara doshitara នោះមានន័យថាតើត្រូវធ្វើយ៉ាងម៉េចតើត្រូវធ្វើដូចម្តេចយោយកយោយកលៃនេះមានន័យថាល្អកនេះគឺវាមកពីពាក្យមិញហ្នឹងគឺដូចតារៈអញ្ចឹងដូចតារៈអីគេមួយកនេះគឺជាសំនួរថាតើត្រូវធ្វើយ៉ាងដូចម្តេចតែដោយសារយើងមានពាក្យយោយមានន័យថាល្អអញ្ចឹងយើងបកថាតើត្រូវធ្វើយ៉ាងម៉េចទៅល្អយើងចង់និយាយថាយើងអត់ដឹងត្រូវធ្វើម៉េចណាម៉ាយោយណាយ៉ាមឺអញ្ចឹងពាក្យថាម៉ាយោយមានន័យថាវងវែងដល់ពេលពាក្យណាយ៉ាមឺមានន័យថាខ្វល់ខ្វាយចឹងទៅពាក្យនឹងចូលគ្នាម៉ាយុយណាយ៉ាមឹមានន័យថាច្បុកច្បល់មិនដឹងធ្វើម៉េចណាលក្ខណៈថាយើងមិនដឹងថាជ្រើសរើសមួយណាយើងវង្វេងវង្វាន់ណាចឹងលើទៅរៀនអានបងប្អូនថាថ្ងៃនេះ意見や立場の違う二人の間に立ってどうしたら良いか迷い悩む互いに意見や立場の違う二人の間に立ってどうしたらよいか迷い悩む。例文、例文、彼は仕事と恋愛の間で板挟みになってしまった。彼は仕事と恋愛の間で板挟みになってしまった。彼は仕事と恋愛の間で板挟みになってしまった。見に行った?គាត់បានធ្លាក់ក្នុងស្ថានភាពដែលពិបាកជ្រើសរើសរវាងការងារនិងស្នេហា។ចំពោះថា彼មានន័យថាគាត់សំដៅទៅលើមនុស្សប្រុសវាចាំរបស់សព្ទធាន shigoto មានន័យថាការងារ to មានន័យថានឹង renai renai មានន័យថាស្នេហា។អញ្ចឹង shigoto to renai មានន័យថាការងារនិងស្នេហា។ no aida deចឹង aida de មានន័យថានៅកណ្ដាលឬក៏រវាងនេះយើងតែនិយាយថារវាងអីគេមួយនិងអីគេមួយត្រូវអត់ចឹងវាតែតែមានរបស់ពីរទើបយើងប្រើពាក្យថារវាង
chăng ai đã để nó cứ chăng bỏ thà rổ viên nâng ấy nè chăng rổ viên ấy cứ rổ viên ca nghĩa nâng sài hà ý ta ba sao mình nát tê xì mát tọ chăng tưởng ổn ý dương bỏ thà bán thật lẽ không sản phíp đai bị bạc chữ rử rư có bị bạc xâm rạch chật bố nâng không bởi dụng ní cứ dương khơi thà quát cổ bông tài mình sài hà hai quát cổ bông đặt phơ ca nghĩa này nhưng chăng quát bỏ bạc xâm rạch chật ưu thô thà lại ca nghĩa rồi bỏ quát đồng rơi quát nâng chọc bê xa cả cắm tờ cao bật tê ai thà tơ mà tập phần tai quạt của phong tài miền song sai của phong tài miền này hà hay vậy chứng và cạnh đấy quạt tới ngày chứng ta miền bảy hà ấy cả lại chứng bên nắng ấy ta quạt tới sầm lại chợt hà ta quạt cua tại rơi cả nghĩ rồi cứ quạt cua tại rơi này hà bảo quạt đấy chứng riêng chẳng pin cứ việc sầm khăn đôi khi nè hái cứ việc bảo bạc không ca sầm lại chợt mền tèn đấy chứng bên nó cứ dùng bao bì thác ita basamini naru lời sa tập bì thác ita mini thác đà đà nó được đà bắt tè dương nó basami basami ní cứ mau bị bì thác hasamu hà sa mự cứ chỉ kể giả sạp mình nói thà kịp nhưng kịp là bỏ vậy mùi chứ nó phải dừng dễ thà y ta bà sa mị mình nói thà kịp đào cái đà chứ như sử máy mơ nó phải để dừng vô cái đà mọc kịp luôn dừng chứ xu thầy dừng mẹ rõm vậy giúp các chị mẹ rõm tao về tình này thở hợp chứ hãy tự kịp ra chỉ này thiệp mình nói thà cái đà bị kịp luôn dừng chọp nên chứ dừng mẹ rõm thà dừng ọt sử dụng về tình này chứ tự dừng bị bạn nâng xâm rạch chật vừa vậy mùi chứ tự kịp này dễ thà y ta bà sa mị ni naru tại nên dùng một bài tiết kiệm tụng rong nát tê xì mặt tọ dùng thọ riêng rụi hơi nên mình thay chữ tụng rong đại bằng hai bị cast đại cào nên bây để thừa cái mùi hơi hai cái chữ tụng rong mùi để tha miên pa nhà hào với mùi cào lạng nên ban cào rương nâng hào vậy chứ cái này mình thay rương nó cứ ban cào lạng ngày hay chứ cứ quạt bả xâm lại chết à phù tha cả này nít cứ cầm hôn quạt ban đo đầm nâng ao quạt hào vậy chứ tự dùng para tụng rong tê xì mặt tọ mình thay quạt ban đằng rương nâng hào vậy chứ quạt bả không cài chữ rồi rubin sai hai quạt hai nâng cài nhỉ chân tri an toàn彼は仕事と恋愛の間でいたバサミになってしまった。彼は仕事と恋愛の間でいたバサミになってしまった。彼は仕事と恋愛の間でいたバサミになってしまった。見えた？ごまんつれくんスタンピープダビバチルルロビンカニーのスナイハー。ចំពោះពាក្យ ita basamini naru គឺយើងប្រើជាទម្រង់អ្វីមួយតុអ្វីមួយនោះ aida de ណាគឺយើងប្រើជាទម្រង់បែបហ្នឹងគឺយើងមានរឿងអីគេមួយមកជានាមមួយមកហើយដាក់តុហើយដាក់រឿងមួយទៀតមកមានន័យថាមានរឿងពីរណាធម្មតាពាក្យនេះគឺយើងប្រើចំពោះរឿងពីរហើយ no aida de ita basamini naru គឺយើងប្រើទម្រង់បែបហ្នឹងណានៅពេលដែលយើងចង់និយាយថាយើងនឹងគឺពិបាកសម្រាប់ចិត្តរវាងអីគេមួយនិងអីគេមួយណាអញ្ចឹងឥឡូវយើងទៅមើលខណ្ឌយោគឹរបស់យើងមួយទៀតអ៊ីតារេរីស្គូសេរីអ៊ីតារេរីស្គូសេរីអ៊ីតារេរីស្គូសេរីឥឡូវយើងមកពីនិយមន័យទាំងអស់គ្នាពាក្យថាអ៊ីតារេរីស្គូសេរីមានន័យថាដិតដល់ឬក៏គ្រប់ជ្រុងជ្រោយយើងប្រើពាក្យមួយនេះនៅពេលដែលយើងឬក៏នរណាម្នាក់ធ្វើរឿងអ្វីមួយបានដិតដល់ធ្វើរឿងអ្វីមួយបានគ្រប់ជ្រុងជ្រោយមានន័យថាល្អឥតខ្ចោះពេលនោះគឺយើងនិយាយថា itareri tsukuseri ចូលទៅមើលនិយមន័យជាភាសាជប៉ុនទាំងអស់គ្នា imi មានន័យថានិយមន័យ hairu yo ga ikitodoite ite moushibun ga nai koto hairu yo ga ikitodoite ite moushibun ga nai koto入りようが行き届いていて申し分がないこと。見えないた。がピチャラな番クロプチュロンチロイ、はいらおっくちゃ。んじゃんピータ、入りよ。入りよ、見えないた。がピチャラな、るこ、がくっこ。行き届いていて。行き届いていて、くじゅんばいてきてもらん、ているるはいね。けやさっだんばゆんく、行き届く。んじゃん、行き届く、見えないた、とだ。អញ្ចឹងធម្មតាពាក្យថាទៅដល់គឺមានន័យថាដល់ចំណុចគោលដៅត្រូវអត់អញ្ចឹងកន្លែងនេះគេចង់មានន័យថាមានការពិចារណានឹងបានទៅដល់គ្រប់ទីកន្លែងនេះគេចង់មានន័យបែបហ្នឹងអញ្ចឹងគេប្រើពាក្យថា hairi yoga ikitodoku មានន័យថាយើងគិតគូរបានដិតដល់យើងគិតគូរបានគ្រប់ជ្រុងជ្រោយនេះគ្រប់ចន្លោះប្រហោងគេចង់មានន័យបែបហ្នឹង moshibun ga nai អញ្ចឹង moshibun ga nai ឬក៏ moshibun naiអត់មានកក៏បានដែរពាក្យនេះគឺវាជាប់គ្នាគឺមានន័យថាល្អឥតខ្ចោះកូតូកូតូជាធម្មតាយើងបកថារឿងរឿងរ៉ាវអីគេមួយតែកន្លែងនេះគឺវាអត់មានន័យទេជឿត្រាអ្នកគ្នា Hairyo ga iki
届いていて申し分がないこと。配慮が行き届いていて申し分がないこと。配慮が行き届いていて申し分がないこと。来てもらったあくに例文を打てほ。昨日泊まったホテルのスタッフは至れり尽くせりのサービスをしてくれました。昨日泊まったホテルのスタッフは至れり尽くせりのサービスをしてくれました。昨日泊まったホテルのスタッフは至れり尽くせりのサービスをしてくれました。មានន័យថាបុគ្គលិកនៅសណ្ឋាគារដែលខ្ញុំបានស្នាក់នៅពីម្សិលមិញបានផ្តល់សេវាកម្មយ៉ាងដិតដល់អញ្ចឹងពីថា Kino មានន័យថាម្សិលមិញ Tomatta Tomatta យំបាយទីគឺតម្រងអតីតកាលរួចហើយមានន័យថាបានធ្វើអ្វីមួយអញ្ចឹងពីដើមរបស់យើងគឺ Tomaru មានន័យថាស្នាក់នៅស្នាក់នៅនេះគឺស្នាក់នៅអូតែឬក៏សណ្ឋាគារអញ្ចឹងដល់ពេលយើងនិយាយថា Tomatta មានន័យថាបានស្នាក់នៅ Hotel Hotel គឺមានន័យថាអូតែឬក៏សណ្ឋាគារនឹងឯងនេះគឺជាពាក្យកម្ចីពីអង់គ្លេសno staff អញ្ចឹង staff មានន័យថាបុគ្គលិកគឺជាពាក្យកម្ចីពីអង់គ្លេសដូចគ្នាដែរអញ្ចឹងយើងសរសេរដោយអក្សរ katakana អញ្ចឹង hotel no staff មានន័យថាបុគ្គលិករបស់សណ្ឋាគារវាក្យរបស់សព្ទធាន itareri tsukuseri itareri tsukuseri គឺជាសំណួរមហាសាស្ត្ររបស់យើងមានន័យថាដិតដល់ឬក៏គ្រប់ជ្រុងជ្រោយ no service អញ្ចឹង service មានន័យថា service នេះគឺសេវាកម្មនឹងឯងនេះអញ្ចឹងイタレリツクセリのサービスមានន័យថាសេវាកម្មយ៉ាងដិតដល់ឬក៏ដែលគ្រប់ជ្រុងជ្រោយនេះមានន័យថាសេវាកម្មនៅស្ថានគីមួយហ្នឹងគឺបំរើយើងបានដិតដល់ល្អណាអញ្ចឹងពេលនោះគឺយើងអាចនិយាយថាイタレリツクセリのサービスしてくれましたអញ្ចឹងしてくれましたយើងបំបីទៅជាតម្រងតេくれましたរួចហើយណាអញ្ចឹងតម្រងដើមរបស់យើងគឺតេくれますតេくれますមានន័យថានរណាម្នាក់ធ្វើអ្វីមួយមកឲ្យយើងអញ្ចឹងកន្លែងនេះគឺគេបម្រើសេវាកម្មឲ្យយើងនេះអញ្ចឹងយើងប្រើទម្រង់ tekuremasu កន្លែងនេះសាតែយើងបំបីទៅទម្រង់អតីតកាលទៅជា tekuremashita មានន័យថាយើងនិយាយពីម្សិលមិញណាកន្លែងនេះ shi នេះមកពីពាក្យដើមគឺ suru ណាអញ្ចឹងយើងបំបីទៅទម្រង់ te ទៅជា shite ណា tekuremashita មានន័យថាបានធ្វើអ្វីមួយមកឲ្យយើងជឿនរៀងដល់អ្នកនេះ kino tomatta hotel no staff wa itareri tsukuseriのサービスをしてくれました。昨日泊まったホテルのスタッフは至れり尽くせりのサービスをしてくれました。昨日泊まったホテルのスタッフは至れり尽くせりのサービスをしてくれました。ミニタ、僕らのスタッフでクションバンスナのピムサムン、バンプラセバカムヤンダッドル。いかがでしたか?読みなさんにちょっとミニタイニ。អញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចចងចាំហើយនឹងចេះប្រើសំណួរមហាសាស្ត្រទាំងពីរនេះទាំងអស់គ្នា それではまた次回の動画でお会いしましょう。ご清聴いただきありがとうございました。あ、今度からまたあなたたちにチュークリーンのビデオをご覧いただきたい。バイ。